បានជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះនាំអារម្មណ៍ពុកម៉ែបងប្អូនទាំងអស់គ្នាមកទស្សនាទស្សនភាពស្រុកស្រែម្ដងបាទគឺយើងមកដកសំណាបដើម្បីយកទៅស្ទូងដាក់ស្រែមួយទៀតអញ្ចឹងណាបងប្អូនហើយនេះគឺជាសកម្មភាពប្រពន្ធរបស់ខ្ញុំគាត់កំពុងដកសំណាប បាទហើយនៅខាងភូមិខ្លះគឺគេលែងដកលែងអីហើយបងប្អូនបាទគឺគេព្រាសចោលតែម្ដងតែសម្រាប់នៅខាងភូមិខ្ញុំខាងកំពង់ធំនេះគឺគេនៅតែដកដើម្បីយកទៅស្ទូងបន្តអញ្ចឹងបងប្អូនបាទហើយឃើញទឹករៀងច្រើនអញ្ចឹងគឺទឹកតែភ្លៀងហើយបងប្អូនបាទរៀងល្ងាចដែរហើយបាទម្ដាយខ្ញុំដកយូរដែរហើយអញ្ចឹងហើយក៏ប្រពន្ធខ្ញុំមកជួយដកទៀតបាទ បាទហើយរៀងល្ងាចដែរហើយអញ្ចឹងហើយក៏យើងអត់បានដកទាំងអស់ទេបងប្អូនបាទសំណាបទាំងហ្នឹងគឺយើងគ្រាន់ដកមួយចំនួនតូចដើម្បីយកទៅស្ទូងនៅថ្ងៃស្អែកបាទនៅស្រែមួយទៀតអញ្ចឹងបាទហើយខ្ញុំនេះក៏កំពុងរៀបចំជញ្ជូនកណ្ដាប់នឹងដើម្បីយកទៅដាក់នៅកន្លែងស្ងួតដើម្បីលើកយកទៅស្រែមួយទៀតទៅវាអត់សូវធ្ងន់អញ្ចឹងណាបងប្អូនបាទបាទដោយសារស្រែដែលត្រូវស្ទូងដាក់នឹងវារៀងនៅឆ្ងាយបើសិនជាយើងអត់អឺយកវាមកដាក់កន្លែងស្ងួតសិនទេគឺលើកទៅវាធ្ងន់បាទហើយនេះជាសកម្មភាពកូនប្រុសរបស់ខ្ញុំបាទអត់បានប្រើទេអត់បានធ្វើពលកម្មលើកុមារទេប៉ុន្តែបើមិនអោយលើកទេគឺយំអត់ទុកចិត្តទេអញ្ចឹងក៏បណ្ដោយឲ្យលើកតែលើកចុះលើកឡើងបាន10កំដាប់របស់គេទេណាបងប្អូនបាទហើយលើកមិនអោយលើកយកចេញហ្នឹងយំមកលើហើយតែបើគេបានលើកគេគេសប្បាយចិត្តគេអញ្ចឹងក៏ឲ្យលើកដើម្បីអីដើម្បីគាត់ថាឲ្យកូនស្គាល់ពីភាពលំបាកហើយទៅកុំឲ្យកូនធំឡើងទុនជ្រាយអញ្ចឹងបាទចង់លើកដោយសុទ្ធចិត្តអញ្ចឹងហើយរីករាយលើកហើយក៏លើកចុះអីទេហើយឃើញទឹកអញ្ចឹងអត់មានឆ្លើងទេបងប្អូនបាទអញ្ចឹងក៏ចេះតែឲ្យកូនចុះទៅបាទហើយនេះគឺជាសកម្មភាពក្តាមវាចេញក្រោយពេលភ្លៀងហើយវារៀងក្តៅវាក៏វាចេញមកខាងក្រៅលេងបាទក្រោយលើកយកមកដាក់កន្លែងស្ងួតហើយខ្ញុំក៏ទៅរកឈើមួយដើម្បីដាក់កណ្ដាប់លីយកទៅបងពូខ្ញុំយកទៅម្ខាង5ម្ខាង5ម្ដងហើយវាឆ្ងាយវារួចដៃអញ្ចឹងលីម្ដងព្រោះលីវាបានច្រើនជាងព្រោះបើមិនដាក់លីអញ្ចឹងទេគឺយើងជញ្ជូនអត់បានច្រើនទេព្រោះនៅឆ្ងាយដើរចោលដើរឡើងអូសរួចដៃអញ្ចឹងមានតលីទៅទេព្រោះនៅឆ្ងាយដើរឲ្យវាស្រក់គីឡូផងព្រោះគីឡូរៀងច្រើនដែរបាទហើយនេះគឺជាទស្សនភាពដែលខ្ញុំលីធ្វើដំណើរទៅតាមផ្លូវទៅបាទគឺយើងឆ្លងកាត់ពី3ស្រែដែរបងប្អូនទម្រាំទៅដល់ស្រែដែលត្រូវស្ទូងហ្នឹងបងប្អូនបាទហើយចំពោះទស្សនភាពនេះគេរៀងពេលល្ងាចដែរហើយគឺភ្លៀងរួចមកប្រាំងរៀងមេឃរៀងស្លាស់មកវិញតិចតែវាមិនស្លាស់ណាស់ណាទេបងប្អូនបាទហើយផ្លូវធ្វើដំណើរយកទៅដាក់ហ្នឹងមិនជាស្រួលទេសិតតែភក់ពេញម្នាក់យើងត្រូវដើរដោះវាជើងណាទីយើងពាក់វាជើងទៅពាក់កើតទេបងប្អូនព្រោះវាភក់ជាប់ពេញម្នាក់អញ្ចឹងត្រូវដើរដោះវាជើងបាទនេះគឺជាស្រែដែលត្រូវយកមកដាក់ហ្នឹងបងប្អូនព្រោះរៀងល្ងាចអញ្ចឹងហើយយើងរត់រះជញ្ជូនមកឲ្យបានឆាប់រហ័សអញ្ចឹងណាបងប្អូនហើយខ្ញុំជញ្ជូនមកដល់ហើយក៏ឆ្លៀតបរីកណ្ដាប់យកទៅដាក់តាមកន្លែងទឹកទឹកកន្លែងលោយប់ឡើងវាស្ងួតទឹកក៏វាខូចគុណភាពកណ្ដាប់បាទនេះកូនប្រុសរបស់ខ្ញុំគឺអត់ទំនេរទេបងប្អូនបាទបាទក្មេងប៉ុណ្ណេះពេញទៅពឹសហើយបងប្អូនបាទយើងមិនអោយធ្វើអញ្ចឹងព្រោះអត់បានឯយំដែរប៉ុន្តែមើលដែរបងប្អូនពេលខ្លះឧទាហរណ៍លេងទូរស័ព្ទអីបើសិនមិនអោយមើលឲ្យយំគឺយើងមិនអាចអនុញ្ញាតបណ្ដោយបានទេត្រូវនាំទៅណេះទៅណោះដើម្បីប្រឡប់កុំឲ្យញៀនក្នុងការមើលទូរស័ព្ទអញ្ចឹងបងប្អូនបាទហើយនេះគឺជាសកម្មភាពម្ដាយរបស់ខ្ញុំគាត់កំពុងចងកណ្ដាប់ហើយគាត់រៀបនឹងចងប្រហើយកាត់បួរៀងល្ងាចហើយគឺយើងដើម្បីជួយជញ្ជូនគ្នាទៅឲ្យហើយបាទពូកុំឲ្យស្អែកពិបាកជូនទីវាហត់បាទនេះសកម្មភាពប្រពន្ធខ្ញុំកំពុងជួយជញ្ជូនខ្ញុំខ្ញុំជូនពីពី3ជើងហើយអត់តអស់ឲ្យបងប្អូនអញ្ចឹងក៏រៀបបញ្ចប់ក៏ប្រពន្ធហើយខ្ញុំម្ដាយក្មេកខ្ញុំគាត់ជួយជញ្ជូនបង្ហើយអញ្ចឹងណាបងប្អូនហើយនេះមើលតែបាទទស្សនភាពតាមផ្លូវគឺអញ្ចឹងហើយបងប្អូនដើរគួរឲ្យឆ្ងាយដែរអញ្ចឹងជួយជូនគ្នាមួយជើងចុងក្រោយនេះគឺអស់ហើយបងប្អូនបាទហើយយកមកដល់ក៏ឆ្លៀតយកបរិយទុកឲ្យបងប្អូនបាទព្រោះតែកាលណាតែមិនបរិយទេអ្នកស្ទូងគាត់ស្ទូងស្អែកអាចគាត់នឹងពិបាកអញ្ចឹងយើងយកបរិយដាក់ដាក់តាមកន្លែងណាដែលមានទឹកទឹកអញ្ចឹងណាបងប្អូនដើម្បីជួយជាសំណើមដល់សំណាបបាទហើយនេះគឺជាទស្សនភាពនៅក្នុងស្រែនឹងមិនជាធំណាស់ណាទេបងប្អូនតូចល្មមទេបងប្អូនបាទហើយនៅនឹងមានខ្យងមានក្រុមប៉ុន្តែខ្យងញ៉ាំអត់កើតទេបងប្អូននឹងគេថាខ្យងយួននេះខ្ញុំអត់ស្គាល់ដែរបាទ ឥឡូវល្ងាចហើយក៏ធ្វើដំណើរត្រឡប់ទៅវិញបាទនេះទស្សនភាពពេលល្ងាចហើយទស្សនភាពមុនហ្នឹងគឺខ្ញុំថតបច្រាស់ថ្ងៃនេះខ្ញុំថតបណ្ដោយថ្ងៃឥឡូវម្ដាយខ្ញុំកំពុងតែធ្វើដំណើរទៅយកអីវ៉ាន់របស់គាត់សម្ភារៈរបស់គាត់ដើម្បីធ្វើដំណើរត្រឡប់ទៅវិញបាទហើយនោះប្រពន្ធខ្ញុំហើយនឹងមីងខ្ញុំកំពុងទៅហើយជញ្ជូនអីអស់ហើយក៏យើងមកមូចទឹកអូបន្តិចសិនហើយកូនខ្ញុំបានមូចទឹកអូវាសប្បាយចិត្តគេមួយនឹងមិនសម្អាតអីទេបងប្អូនគាត់ថាយើងសម្អាតភក់បន្តិចតួចចាំដល់ផ្ទះចាំហូចបន្តអញ្ចឹងបងប្អូនបាទហើយឥឡូវនេះគឺយើងធ្វើដំណើរត្រឡប់ទៅវិញហើយរៀងមេឃខ្ទង់ម៉ោង6ជាងហើយពេលខ្ញុំកំពុងថតហ្នឹងបាទហើយវីដេអូនេះមានអីច្រើនទេបងប្អូនមានតែប៉ុណ្្នឹងឯងអរគុណចំពោះការទស្សនាសូមជម្រាបលា។